អញ្ចឹងខ្ញុំកណ្ដាលចំទូលប្រកេតប្រតិគុណអញ្ចឹងបញ្ហាដែលយើងបានដោះស្រាយនៅក្នុងខេត្តកន្លងមកនេះគឺជាវេទិកាសាធារណៈទេបាទវេទិកានេះគឺជាយន្តការរបស់រាជរដ្ឋាភិបាលបាទដែលតម្រូវឲ្យថ្នាក់ក្រោមជាតិដែលយើងធ្វើការដោះស្រាយជាមួយនឹងពុកម៉ែប្រជាពលរដ្ឋដល់ផ្ទាល់ជាមួយនឹងគ្រប់បញ្ហាប្រឈមបញ្ហាតម្រូវការជាក់ស្ដែងទៅលើជីវភាពនិងការរស់នៅរបស់ពលរដ្ឋបាទនេះជាយន្តការរបស់រាជរដ្ឋាភិបាលបាទចំពោះការដោះស្រាយកន្លងមកនេះខ្ញុំចង់ទូលប្រគេនបដិជ្ជគុណមេត្តាជ្រាបផងដែរថាការងារនេះអញ្ចេះបាទដែលយើងធ្វើការដោះស្រាយនេះយើងប្រើប្រាស់ទៅលើយន្តការ2កន្លងមកបាទទី1គឺយើងដោះស្រាយទៅលើយន្តការដែលពាក់ព័ន្ធថាទៅលើប្រព័ន្ធការងារច្បាប់បាទដែលក្នុងនាមតួនាទីជាអភិបាលខេត្តតួនាទីជាអភិបាលស្រុកឬក៏មន្ទីរជំនាញទាំងអស់ដោយយើងប្រើយន្តការច្បាប់មកដោះស្រាយទី2គឺយើងប្រើប្រាស់យន្តការដែរប៉ុន្តែប្រើឋានានុក្រមគ្រួសារនៅក្នុងខេត្តពោធិ៍សាត់នេះមិនថារូបខ្ញុំជាអភិបាលខេត្តមិនថាប្រធានមន្ទីរឬក៏មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទេបាទគឺអ្នកដែលមានតួនាទីទាំងអស់ហ្នឹងគឺសិតតែជាកូនចៅប្រជាពលរដ្ឋទាំងអស់បាទនៅក្នុងនាមថាកូនម្នាក់បាទដែលមានតួនាទីជាអភិបាលខេត្តកូនម្នាក់ដែលមានតួនាទីជាស្នងការកូនម្នាក់ដែលមានតួនាទីជាអភិបាលស្រុកឬក៏ជាប្រធានមន្ត្រីជំនាញណាមួយនោះបាទគឺអ្នកទាំងអស់គ្នានេះគឺបន្សំខ្លួនចូលទៅក្នុងគ្រប់ក្រុមគ្រួសារទាំងអស់នៅក្នុងខេត្តរបស់យើងនេះអញ្ចឹងហើយខ្ញុំសូមទូលប្រគេនព្រះអង្គដែរថានៅក្នុងខេត្តរបស់ខ្ញុំនេះប្រជាពលរដ្ឋរបស់ខ្ញុំបាទគឺមានចំនួន500,000 នាក់នៅក្នុង500,000 នាក់នេះគឺយើងមានចំនួនគ្រួសារស្មើនឹង119,712គ្រួសារបាទនៅក្នុងចំនួនទាំង6ស្រុក1ក្រុង7ស្រុកក្រុង511ភូមិនិងភូមិឧបសម្ព័ន្ធ18នៅលើផ្ទៃដីដែលមានទូទាំងខេត្ត12692គីឡូម៉ែត្រការ៉ាបាទអញ្ចឹងនេះគឺជាតំបន់រដ្ឋបាលនៅក្នុងខេត្តរបស់យើងបាទអញ្ចឹងហើយពុកម៉ែប្រជាពលរដ្ឋទាំងអស់ដែលលោកតែងតែមានការមានក្តីកង្វល់មានបញ្ហាប្រឈមគឺលោកតែងតែរត់មករកសាលាខេត្តឬក៏ទៅតាមបណ្ដាស្រុកឃុំរបស់យើងហើយយន្តការនៃការដោះស្រាយនេះខ្ញុំសូមទូលប្រគេនផងដែរថាកន្លងមកនេះគឺភាគច្រើនគឺយើងធ្វើការដោះស្រាយនៅកម្រិតឃុំបាទបើកម្រិតឃុំដោះស្រាយមិនចប់គឺយើងឡើងមកកម្រិតស្រុកកម្រិតស្រុកដោះស្រាយមិនចប់គឺយើងមកកម្រិតខេត្តបាទអានឹងយើងត្រូវដោះស្រាយតាមឋានានុក្រមប៉ុន្តែបើសិនជាយើងដោះមកដល់ខេត្តហើយនោះយើងដោះមិនចប់ដោយសារតែផុសតាងហេតុផលនិងស័ក្តិសិទ្ធិមិនគ្រប់គ្រាន់យើងត្រូវតែរៀបចំកម្មវិធីចុះទៅដោះម្ដងមូលដ្ឋានតែម្ដងបាទគឺមានរូបខ្ញុំជាមួយនឹងជំទាវមីងតំណាងរាជឬក៏បុគ្គលិកជំនាញមន្ត្រីជីវិតខេត្តរបស់យើងចុះទៅដល់មូលដ្ឋានតែម្ដងបាទនៅទីនោះគឺយើងត្រូវតែបញ្ចប់និងផ្ដាច់បញ្ហាទាំងអស់នោះជូនពលរដ្ឋប្រជាពលរដ្ឋរបស់យើងតែម្ដងដោយសារនៅពេលដែលយើងចុះទៅដោះស្រាយនៅដល់មូលដ្ឋានទៅដល់ភូមិឃុំទៅដល់ឃុំឬក៏សង្កាត់របស់យើងនោះគឺបានសេចក្តីថាយើងត្រូវប្រមូលអ្នកមុខអ្នកការចាស់ទុំព្រឹទ្ធាចារ្យអ្នកមានកិត្តិយសឺក៏សាក់សៃរស់ទាំងអស់ដែលនៅតំបន់នោះដែលពាក់ព័ន្ធទៅនៅក្នុងសំណុំរឿងមួយមួយនឹងដើម្បីមកធ្វើសាក់សៃហើយចូលរួមកាត់ក្តីនឹងតែម្ដងទាំងអស់គ្នាបាទពេលនោះយើងត្រូវតែបញ្ចប់ហើយប្រជាជនបាទយើងត្រូវតែបញ្ចប់ហើយហើយខ្ញុំគិតថាយន្តការនេះដែលជាយន្តការនៃវេទិកាសាធារណៈរបស់រដ្ឋាភិបាលហើយដែលយើងយកមកអនុវត្តប្រណិប័តជាមួយនឹងសំណុំពរនិងតម្រូវការរបស់ពុកម៉ែប្រជាពលរដ្ឋនេះខ្ញុំគិតថាយើងទទួលបានផលប្រយោជន៍ទទួលបាននៅភាពកក់ក្ដៅផ្ដល់នៅភាពកក់ក្ដៅជាមួយនឹងពុកម៉ែប្រជាពលរដ្ឋបានច្រើនបាទបដិជនហើយយន្តការនេះខ្ញុំបាទមិនមែនទៅតែបាទទៅធ្វើនៅពេលដែលឃើញគេផ្សាយនឹងទេបដិជនបាទខ្ញុំមកកាន់ខេត្តនេះតាំងពីឆ្នាំ2019តាំងពី2014ថ្ងៃ7ខែ5ឆ្នាំ2014អញ្ចឹងយើងដំណើរការយន្តការនេះតាំងពីពេលដែលយើងមកកាន់ខេត្តនេះម៉េះបាទអញ្ចឹងរយៈពេល6ឆ្នាំហើយដែលខ្ញុំមកកាន់ខេត្តនេះគឺខ្ញុំរវែងតែទៅយកយន្តការនេះជាយន្តការចម្បងបាទដើម្បីផ្សារភ្ជាប់ជាមួយនឹងសុខទុក្ខក្តីកង្វល់បាទទុក្ខលំបាកទាំងឡាយទាំងពួងដែលប្រជាពលរដ្ឋរបស់យើងនិយាយយោងគ្រួសាររបស់យើងទាំង119,712គ្រួសារនេះដែលមានបាទហើយជាពិសេសទៅទៀតប្រជាពលរដ្ឋនៅក្នុងខេត្តរបស់ខ្ញុំបាទគឺមានលេខទូរស័ព្ទខ្ញុំទាំងអស់បាទ
រឿងណាដែលពាក់ព័ន្ធជាមួយនឹងលោកដែលមិនបានដោះស្រាយចប់ឬក៏លោកមានក្តីកង្វល់ការស្មុគស្មាញការរំលោភបំពានទាំងឡាយទាំងពួងគឺលោកតែងតែភ្ជាប់ទូរស័ព្ទមកខ្ញុំអញ្ចឹងគ្រប់បញ្ហាព័ត៌មានទាំងអស់នៅក្នុងខេត្តខ្ញុំក្តាប់បានបាទខ្ញុំទទួលបានបាទទាំងមន្ត្រីរាជការទាំងប្រជាពលរដ្ឋទាំងអ្នកមុខអ្នកការទាំងឡាយទាំងពួងបើមានបញ្ហាណាមួយដែលប៉ះពាល់ឬក៏បាតុកិច្ចជាមួយនឹងពុកម៉ែប្រជាពលរដ្ឋរឿងគឺត្រូវទៅដល់ខ្ញុំហ៎ព័ត៌មានហ្នឹងលើកលែងតែគាត់ត្រូវរើគ្នាហ្នឹងគាត់ប្រាប់ខ្ញុំអានេះខ្ញុំមិនដឹងទេបដិជនបាទបដិជនមានសង្កេតការទៀតមកមានចម្ងល់អីទៀតកណ្ដាកណ្ដាថ្វាយគុំអនុមោទនីញាតិញោមដូចសង្រួមដល់ហើយថ្នមអនុមោទនីណាសាធុនឹងឲ្យលឺតិចតើប៉ុះអនុមោទនីអូតើលឺបានលឺណាញោមអឺថ្មស្ដាប់ប្រសាសន៍របស់ញោមមកប្របីល្អត្រង់ទៅថាម៉េចហ្នឹងញោមអឺចំណុចមួយដែលញោមមានប្រសាសន៍ថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់ឋានានុក្រមជាកូនចៅរបស់ប្រជាពលរដ្ឋជាសមាជិកក្នុងគ្រួសារពាក្យនឹងល្អខ្ញុំដែលមានកូនមួយជាចៅហ្វាយខេតកូនមួយជាប្រធានមន្ទីរកូនមួយជាស្នងការគ្រប់ឋានានុក្រមមានអីទៀតខ្ញុំអស់មកព្រោះគេត្រូវការណូតទុកឲ្យមើលទៅមែនមកពាក្យទាំងអស់នេះបើនៅក្រៅប្រទេសគេហៅ quote ណាខ្ញុំ quote គេ quote ទុកហើយមានញោមអ្នកដែលជាផ្ដើមកំណត់អីចឹងល្អព្រោះពាក្យដែលមានតម្លៃគឺថ្នាក់ដឹកនាំលោកតែត្រូវការព្រោះវាជាបទពិសោធន៍ហើយជាអ្វីដែលយើងអនុវត្តទៅវាបានផលណាញោមបងថ្មចូលរួមបន្តិចមុននឹងចូលសម្ដែងធម៌អ្វីដែលខ្ញុំដោះស្រាយខ្ញុំបានលើកពីយន្តការផ្សេងផ្សេងប្របីល្អដើរទៅតាមនីតិវិធីរបស់ច្បាប់រដ្ឋអីអីចឹងទៅអឺថ្មចម្រើនពរតកតនឹងគោលការណ៍ដែលប្រពុតព្រះអង្គត្រង់ដោះស្រាយសត្វបញ្ហាសត្វលោកដែរប្រពុតមិនមែនត្រឹមតែដោះស្រាយបញ្ហាមនុស្សសត្វលោកទេគឺត្រៃលោកត្រៃលោកហ្នឹងគឺលោកទាំង3ណាបើលោកទាំង3ហ្នឹងគេហៅថាអឺគេចង់និយាយថានៅក្នុងវត្តអសង្សារហ្នឹងមាន31ជាន់31ជាន់ហ្នឹងគឺអឺមនុស្សយើងឋានសួគ៌ឋានព្រំហើយនឹងអរូបព្រំអីចឹងណាយើងនិយាយថាមនុស្សទេវតានិយាយចឹងស្រួលស្ដាប់គឺប្រពុតព្រះអង្គដោះស្រាយបានទាំងអស់ហើយវិធីសាស្ត្រដែលព្រះអង្គដោះស្រាយគឺតាមអរិយសច្ច4យ៉ាងចាញោមអរិយសច្ចគឺសេចក្តីពិតដល់ប្រសើរ4យ៉ាងទី1គឺការដែលយើងស្គាល់ទុកស្គាល់ទុកបានន័យថាស្គាល់បញ្ហានឹងទី1យើងត្រូវស្គាល់បញ្ហាឧទាហរណ៍ថាឡូវបញ្ហាអីទឹកជំនន់យើងស្គាល់ទាំងអស់ដឹងអស់នេះហើយទី2យើងត្រូវស្គាល់អំពីប្រភពនៃសេចក្តីទុកគឺស្គាល់អំពីប្រភពនៃបញ្ហាថាតើបញ្ហានោះវាកើតមកពីអីភ្លៀងខ្លាំងវាលិចហើយហើយនៅស្រុកគេនោះវាភ្លៀងខ្លាំងគេបើកទំនប់មកអានេះបញ្ហាធ្ងន់ធ្ងរឥឡូវនេះដោយថ្មបានជួបនឹងអ្នកដឹកនាំកំពូលខាងលើនោះគាត់ប្រាប់មកថាស្រុកថៃនោះគេបើកមកទៅនៅខ្លាំងយើងខាងឥឡូវទីបញ្ជ័យណាស់ញោមព្រមទីបញ្ជ័យពងលិចឡងណាព្រោះលិចឡងខ្លាំងបាត់បងរិសក់ប៉ុន្តែឡើងវិញមកមកឡើងតាមផ្លូវអីនោះហើយទី3គឺការរំលត់ទុករំលត់ទុកស្មើនឹងបែរថារំលត់នៅបញ្ហាចង់និយាយថាយើងស្គាល់បញ្ហាយើងដឹងប្រភពនៃបញ្ហាទី3នឹងគឺរំលត់បញ្ហាចង់និយាយថាតើយើងចង់ឲ្យបញ្ហានឹងទៅជាយ៉ាងណា
បើយើងឈឺវាចង់ឲ្យជាអត់ឬវាយើងថាទុកឲ្យឈឺដដែលបើទុកឲ្យឈឺដដែលគឺអត់ធ្វើអីទៀតទេអញ្ចឹងបានទី4គឺការដែលស្គាល់នៅវិធីក្នុងការរំលត់ទុកស្មើនឹងស្គាល់វិធីនៅក្នុងការដោះស្រាយបញ្ហាហ្នឹងគឺយន្តការទាំង4ដែលប្រពុតដោះស្រាយបញ្ហាសត្វលោកបញ្ហាសត្វលោកហ្នឹងគឺបញ្ហាធំមែនទែនគឺកិលេសរបស់សត្វលោកដែលឆ្លោះគ្នាមិនចឹងញាតិញោមដែលมันបានសុខហើយឲ្យសត្វលោកបានសេចក្តីសុខគឺដោះស្រាយតាមវិធីសាស្ត្រទាំង4ហ្នឹងឯងគឺព្រះអង្គសម្ដែងអំពីទី4ហ្នឹងគឺថាវិធីដោះស្រាយគឺដោះស្រាយតាមអរិយមគ្គមានអង្គ8គេថាផ្លូវកណ្ដាលណាញោមផ្លោបលឺផ្លូវកណ្ដាលណាការយល់ត្រូវការគិតត្រូវវាចាត្រូវជាយាមត្រូវធ្វើកិច្ចការងារត្រឹមត្រូវតម្កល់សតិត្រឹមត្រូវសមាធិ8យ៉ាងហ្នឹងគឺជាវិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាហើយមានប្រសិទ្ធភាពទៅទៀតមិនមែនតែសម័យព្រះទេគឺសម័យឥឡូវហ្នឹងថ្មបង្រៀននិស្សិតអីគេដឹងគេយល់ទៅគេសប្បាយចិត្តគេយល់ថាអ្វីៗវាផ្ដើមពីការយល់ត្រូវការគិតត្រូវហ្នឹងឲ្យទៅត្រូវចេញមកហើយគឺប្លង់ត្រូវហ៎អញ្ចឹងគឺវិធីសាស្ត្រទាំង4យ៉ាងហ្នឹងគឺមានប្រសិទ្ធភាពអាត្មាជាអនុសាសន៍ខ្លីប៉ុណ្ណឹងណាញោមអាចសិក្សាអីបន្ថែមទៀតសូមអនុមោទនាចប់ប៉ុណ្ណឹងឬក៏តទៀតញោមហ្នឹងឯងដើមតន់ចូលធัวទេមាញ់ទៅសន្តានាក្រេ2ទៅបងបងញោមឯដំបើកិត្តិយសណាស់ញាតិញោមបើអាត្មាភាពផ្ទាល់អីនេះហើយមែនទែនទៅតាំងពីអាត្មាសំដែងធัวក៏មិនដែលបានសំដែងទល់មុខនឹងលោកអភិបាលខេត្តមួយណាទេមើលទៅប្រហែលជាចាប់ផ្ដើមពីពោធិ៍សាត់ទៅហើយបងខ្ញុំអបាលខេត្តបាត់ដំបងសូមមកជួបនិយាយតាមត្រង់ណាបងប្រធានបងធន់ណាបងធន់ឥឡូវគាត់ទៅបាត់ដំបងគាត់សូមជួបហើយដល់ពេលអត់មានពេលហ៎ជាប់រហូតចឹងទៅក៏ឥឡូវមកជួបបាល់ខេត្តពោធិ៍សាត់មុនទៅខ្ញុំរតនៈនឹងក្រោយបន្តបន្តចឹងសូមញាតិខ្ញុំស្មឹងស្មាតបន្តិចទៅប្រណមដៃទាំងអស់គ្នាញាតិខ្ញុំណាបងប្រណមដៃទាំងអស់គ្នាណាប្រណមដៃហើយយើងសូត្រធម៌ដើម្បីនឹងត្រៀមស្ដាប់ពធម៌ខ្លីបងនមោតាសៈភគវតោអរហតោអស់គ្នាណាញោមបងបន្ទាសៈនមោតាសៈភគវតោអរហតោសម្បន្ធាសនៈមោតាសัพเพกวาตาหาราตาបន្ធាសារិកិរិយានាមាសកាទ័យបង្គំនៃខ្ញុំប្រការណាមានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រើនត្រាស់ដឹងនៅយថាទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានប្រដៅព្រះអង្គឡើយសូមក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃប្រតនត្រ័យដោយសេចក្តីគោរពសេចក្តីជ្រះថ្លានមស្ការព្រះបកណ្ណាគុណចាស់គ្រប់ព្រះអង្គសូមចម្រើនពរញោមអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ព្រមទាំងមន្ត្រីរាជការអ្នកមុខអ្នកការឯកឧត្តមលោកជំទាវពុទ្ធបរិស័ទក្រុមឯកឋានទាំងអស់ដែលមានវត្តមានដល់ពងពោះក្នុងកម្មវិធីបុណ្យថ្ងៃនេះគឺថាបណ្ឌកថនទានសាមគ្គីរបស់សមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់ហើយកម្មវិធីហ្នឹងគឺដង្ហែទៅវត្តកថនហ្នឹងណាដង្ហែទៅវត្តអីខ្ញុំបូរេប៉ុណ្ណឹងខ្ញុំបូរេហៅវត្តលាងនេះអ្នកវាយកំហុសអក្រៅវិរុទ្ធច្រើនខ្ញុំអាខាងអសរសាសចន្ទកែបើឃើញខុសដូចពតសីមាអីគាត់គាត់សរសេរពុទ្ធសីមាមែនតែនទៅគឺពតធសីមាសីមាដែលគេចងខ្ញុំពតធអស់យើងពតធប្រែតែចងចំណងណាហ្នឹងហើយដល់នេះគាត់ស្រួលយើងសរសេរត្រូវអ្នកដែលទៅវាយនោះគាត់ថាអីផ្លេចដាក់ស្អូដល់ពេលដាក់ស្អូទៅទៅជាពុទ្ធទៅជាគាត់ថាសីមារបស់ប្រពុទ្ធអត់ទេមិនមែនសីមារបស់ប្រពុទ្ធទេពោះសីមាសម្ដៅដល់ក្នុងតួវិហារហ្នឹងគឺពខុសងលោកចងចង
ចង់សីមាណាខ្ញុំបនចោះសីមាអីណាអញ្ចឹងច្រឡំថ្មកែក្នុងកម្មវិធីបង្រៀនសរសាស្ត្រថ្មកែដែរប៉ះនៅតែខុសចឹងទៀតបងនៅអ្នកផ្ដើមបនលោកជំទាវហ៊ុនចន្ទធីម៉ៅធនិនប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់និងឯកដំលោកជំទាវអែមប៉ុណ្ណាផាន់វ៉ាន់សិតអធិស្ឋានបើអានខុសអីបងញោមញោមណាខ្នោះបងត្រូវញោមណាបាទសាធុសមាជិករដ្ឋសភានិងជាសមាជិកាប្រតិបត្តិសមាគមនារីថ្នាក់កណ្ដាលនិងស្វាមីលោកជំទាវលោកស្រីសមាជិកកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់ទាំងអស់លោកជំទាវលោកស្រីគណៈកម្មការសាខានុសាខាពរពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ពរដែលបានរៀបចំអង្គធនទានសាមគ្គីថ្ងៃនេះឲ្យក៏បាននិមន្តខ្ញុំគណៈអាត្មាភាពជាកិត្តិយសដែលបានជួបនឹងញាតិញោមពុទ្ធបរិស័ទទូទៅទាំងអស់ហើយជាពិសេសនៅចំពោះមុខឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ព្រមទាំងលោកជំទាវហើយពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានអញ្ជើញមកព្រមទាំងសិស្សានុសិស្សគ្រប់គ្នាពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ណាញាតិញោមអាត្មាសូមចម្រើនពរដោយសេចក្តីរាប់អានផងណាញាតិញោមហើយថ្ងៃនេះអាត្មាតាមការដែលផ្ដាល់ព័ត៌មានមកថាចង់ស្ដាប់អំពីអីខ្ញុំស្ដាប់ពីអីទៅអឺតាមការផ្ដាល់ព័ត៌មានមកមិនដឹងថាខាងខ្ញុំឬខាងណាទេក៏តែតកតនសិលធម៌ថាខាងខ្ញុំអីខាងខ្ញុំបើខាងខ្ញុំស្នើមកបើតកតនសិលធម៌សង្គមហើយទី2តម្លៃស្ត្រីទី3យុវវ័យសម័យបច្ចុប្បន្នច្រើនណាស់ខ្ញុំ3វិធានបទថាតើខ្ញុំអាចតស៊ូជាមួយនឹងថ្មភាពដល់ម៉ោង10យប់ដែរទេមើលទៅមិនបានទេព្រោះអីក្លិនបបគ្រឿងដូចជាក្តៅក្តៅផ្ដើមមកហើយខ្ញុំអីចាប់ផ្ដើមដោយអឺរឿងកឋិនតិចខ្លីអាចង់សម្រានពួកញាតិញោមថាបុណ្យកឋិននេះជាបុណ្យក្នុងព្រះពុទ្ធសាសនាណាញាតិញោមជាបុណ្យដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់អនុញ្ញាតឲ្យពុទ្ធបរិស័ទទាំងឡាយមានសទ្ធាជ្រះថ្លានឹងធ្វើបុណ្យនឹងហើយមិនមែនចេះតែធ្វើទេគឺរយៈពេលប្រមាណញោម29ថ្ងៃទេហើយក្រុងវត្តនឹងបានប្រមាណដងបានតែម្ដងទេហ្នឹងហើយទោះហែមកពីណាប៉ណីក៏ដោយព្រឹកក៏ដោយថ្ងៃក៏ដោយល្ងាចក៏ដោយគឺថាមកក្រុងថ្ងៃនឹងណាញោមបើហ្នឹងហើយជាគេហៅថាកាលទានណាធ្វើទានទៅតាមកាលដើម្បីអីដើម្បីអនុគ្រោះទៅដល់ព្រះសង្ឃដើម្បីជួយទំនុកបម្រុងវត្តអារាមហើយវត្តអារាមនៅស្រុកយើងនេះញាតិញោមក៏បីមើលឃើញអំពីគុណប្រយោជន៍និងគុណតម្លៃមិនអាចកាត់ថ្លៃបានទេគឺថាក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមាត្រាទី43ចំពុកទី3បានចែងយ៉ាងច្បាស់ថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋមិនចឹងញាតិញោមអញ្ចឹងយើងទាំងអស់គ្នានេះមានកាតព្វកិច្ចទួនាទីក្នុងការធ្វើកិច្ចការងារហ្នឹងធ្វើកិច្ចការងារហ្នឹងគឺថាទំនុកបម្រុងព្រះសាសនារបស់យើងហើយនៅក្នុងវត្តក្នុងអារាមព្រះសង្ឃនេះគឺជាតំណាងនៃវប្បធម៌អរិយធម៌ដល់ល្អអស្ចារ្យខ្មែរយើងណាស់ញាតិញោមមិនចឹងអសរសាសអីអីទាំងអស់ហ្នឹងញាតិញោមមើលតាំងពីសម័យបរមរាណមកហើយបើយើងគិតថាសម័យដល់កលយុគមែនទេអាណានិគមបារាំងអីនេះក៏បានវត្តអារាមដើរតួនាទីសំខាន់ទេកុំអីម្លឹងហ្នឹងខ្មែរយើងយ៉ាងម៉េចទៅបព្វធូអសរសាសជាពិសេសអសរសាសតែម្ដងណាញាតិញោមញោមញោមឯកដំញោមញោមដែលជាព្រឹទ្ធាចារ្យហ្នឹងដឹងច្បាស់ជាងអាត្មាទៅទៀតមិនចឹងញោមគឺថាអសរសាសនឹងរតនតិចរតនេះតិចអីទេមិនចឹងញោមណាប៊ីទាំងបាត់នឹងបាត់ទៅតើបានបានគុណប្រសងនឹងឯងហៅថាសង្គ្រាមឆាត់អីហ្នឹងណាញាតិញោមឥឡូវនេះស្រុកយើងមានសុខសន្តិភាពមិនចឹងញាតិញោមចង់រៀនមិនក៏បានឥឡូវនេះបើទៅទូរស័ព្ទបន្តដល់ពេលសេរីភាពពេកទៅជាអាណាតបតៃពាក្យថាអាណាតបតៃនឹងចង់សរសេរអីក៏បានតែដូចគុណនិយាយខុសតិចជាអត់ទាំងអល់ខ្ញុំសេឲ្យអសិលធម៌ណាស់អញ្ចឹងថ្មចង់និយាយភ្ជាប់តតែម្ដងរឿងសិលធម៌សង្គមតើញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាជាពិសេសញាតិញោមជាព្រឹទ្ធាចារ្យដែលអាត្មាត្រូវសិក្សាពីញោមញោមទាំងអស់គ្នានេះ
ដែលអាត្មាសម្ដែងធัวនេះអាត្មាចាត់ទុកឥឡូវនេះដូចជាខ្លួនឯងកំពុងតែការពារសារណាណាញោមការពារសារណាណាណាការពារនិខេបបត្តិនិខេបបត្តិថ្នាក់បណ្ឌិតចាស់ឲ្យញាតិញោមជាសាស្ត្រាចារ្យដើម្បីថាជួយមើលអញ្ចឹងថាតើយ៉ាងម៉េចទៅវិញសិលធម៌សង្គមញាតិញោមមើលទៅស្រុកយើងនេះញាតិញោមត្រូវគិតចេះការរីកចម្រើននៃសម្ភារៈរូបវ័ន្តដែលជឿនលឿនទៅតាមសកលភាវូបនីយកម្មរីកចម្រើនមែនទែនរហូតទៅដល់វាធ្វើឲ្យប៉ះពាល់ទៅដល់វប្បធម៌ប្រពៃណីរបស់ជាតិសាសន៍យើងខាងសម្បើមណាញាតិញោមដល់អញ្ចឹងទៅគំនិតនៃការគិតរបស់យុវជនយើងតាមអត្ននេះមិនត្រឹមតែយុវជនយើងទេញាតិញោមចំណាស់ចំណាស់អីខ្លះនឹងផងដែរក៏ចង់ថាធ្វើម៉េចគេហៅថាធ្វើឲ្យខ្លួនឯងស៊ីវិល័យណាញោមបើចង់ឲ្យរៀងបែកស៊ីវិល័យនឹងហើយដែលវាបាត់បង់នៅតម្លៃនៃគុណធម៌របស់យើងមែនទែនទៅនៅប្រទេសណាប្រទេសណីក៏ដោយគឺគេឲ្យតម្លៃណាស់ទៅលើគុណធម៌សេចក្តីល្អហៅថាសីលធម៌វិជ្ជាជីវៈរបស់ខ្លួនណាគឺបើយើងយាមពីស្កော့ soft skill និង hard skill soft skill និង hard skill យ៉ាងយំយល់ឡាsoft skill សំដៅដល់ជំនាញខាងក្នុងណាបូហើយ hard skill សំដៅដល់ជំនាញរបស់យើងដែលអាចធ្វើការងារអីបានអញ្ចឹងអា hard skill នោះជំនាញរបស់យើងដែលធ្វើឧទាហរណ៍ថាធ្វើជា doctor ធ្វើជាគ្រូពេទ្យអីចឹងឬក៏ញោមបើខេតជំនាញខាងដោះស្រាយបញ្ហាស្អីស្អីឬក៏មន្ទីរអីតាមជំនាញរបស់គាត់នោះជាចំណេះជំនាញជា hard skill មួយហើយប៉ុន្តែបើ hard skill នោះខ្វះ soft skill soft skill នោះសំដៅដល់ថាតកតួនឹងសេចក្តីថ្លៃថ្នូរតកតូននឹងគុណធម៌នឹងគេឲ្យទៅ 80% នោះញ៉ាំនោម 80% នោះបែរទៅជាចំណេះជំនាញនឹងត្រឹមតែ 20% អីទេតិចទេអញ្ចឹងគឺថាសំខាន់ណាស់គុណធម៌សេចក្តីល្អនេះសម្រាប់សង្គមដើម្បីរីកចម្រើនប៉ុន្តែគួរឲ្យបារម្ភគួរឲ្យបារម្ភសម្រាប់សង្គមយើងជាពិសេសគឺយុវវ័យតែម្ដងឃើញថាសិលធម៌សិលធម៌នឹងយ៉ាងម៉េចដែរញាតិញោមល្អប្រពៃទេឬក៏រៀងអនភាពញាតិញោមឬក៏រៀងថមថយទៅធ្លាក់ចុះណាញាតិញោមហើយការដែលអាត្មារៀបរាប់មកនេះណាញាតិញោមគឺអាចឃើញខ្លួនឯងហើយសូម្បីតែអង្គព្រះមហាក្សត្រដែលជាកំពូលប្រទេសយើងណាញាតិញោមបានឃើញនៅក្នុងការផ្សាយគេហទំព័ររបស់លោកណាក៏ឃើញគាត់ផ្សាយថ្មីថ្មីនេះណាអង្គព្រះមហាក្សត្រនឹងគឺសម្ដែងនៅប្រតិព្រឹត្តបារម្ភចំពោះសិលធម៌សង្គមរបស់យើងដែលធ្លាក់ដណ្ដាបហើយជាក្តីបារម្ភរបស់ថ្នាក់ដឹកនាំយើងទាំងមូលផងដែរដែលយុវវ័យឥឡូវឬមនុស្សម្នាអីក្នុងសង្គមយើងលក្ខណៈថាភ្លើតភ្លើនទៅណាញាតិញោមហើយមិនសូវឲ្យតម្លៃទៅលើអវ័យដែលជារបស់ខ្លួនទេមនុស្សយើងបើមិនស្គាល់ខ្លួនគឺចប់ហើយប៉ុណ្ណឹងតើញោមមិនចឹងញាតិញោមប៉ុន្តែយើងបែរទៅជាស្គាល់គេជាងស្គាល់ខ្លួនឯងចំណុចនេះពិបាកបន្តិចណាញាតិញោមរឿងជាពិសេសរឿងវប្បធម៌រឿងអីនេះញាតិញោមមើលពេលខ្លះរិចរេតែរឿងបន់គេដាក់បន់ខ្លួនឯងដូចមិនសូវស្គាល់ប្រមាណទៅវិសាក់បូជាមៀកបូជាអីហ្នឹងខ្ញុំបិណ្ឌធ្វើមិនស្រួមស្រួលហ្នឹងគេថានៅខ្ជិះខ្ជាយខាតអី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 ច្រើនទៀតហ្នឹងហើយប្រពៃណីអីពេកអាមែនទេញាតិញោមអ្វីក៏ដោយគឺជាអតសញ្ញាណជាតិរបស់ខ្លួនឯងណាបរទេសទាំងឡាយដែលគេមកស្រុកយើងមិនមែនគេមកមើលសំណង់អាគារទេណាញាតិញោមគេមកមើលអ្វីដែលបន្សល់ទុកពីគេដូនតាមរតកយើងដ៏អស្ចារ្យប្រាំប្រាសាទនានាមិនចឹងញាតិញោមណាផ្ទះសំបែងអីផ្ទះប៉ិតផ្ទះហោណាំងផ្ទះអីណាញាតិញោមមកគេមើលសឹងអីនោះក្បូកបាច់រចនាស្អីស្អីហ្នឹងហើយគេនឹងវាតម្លៃទៅលើអតចរិតរឹកពីបងប្អូនយើងហើយចុះបងប្អូនយើងបាត់បង់នៅគុណធម៌សិលធម៌សង្គមធ្លាក់ចុះអីនេះណាញាតិញោមញាតិញោមឃើញហើយរាល់ថ្ងៃនេះចូលចិត្តគ្រឿងសុរាហើយអាត្មាថាអញ្ចឹងប៉ះពាល់អីក៏សូមអធិស្ឋានវារឿងពិតណាស់ញោមវាសម្បូរហើយរហូតដល់ថាបើមិនសូវចេះទទួលទានសុរាទេជាពិសេសប្រុសគេថាអន់ជាងស្ត្រីទៅទៀតវាអញ្ចឹងទៅណាហើយរហូតដល់ពាក្យមួយម៉ាត់ដែលគេនិយាយកន្លងមកថ្មីថ្មីនេះពិសាបិយាហើយនៅណាញាតិញោមឆ្លប់លឺទេកូនកូននំក្រោយឆ្លប់ដែរហីដល់ហើយចុះបើយើងគ្រប់គ្នានំគ្នានិយាយតែពិសាឬក៏ញ៉ាំបិយាអីហើយនៅនឹងវាយ៉ាងម៉េចទៅញោម
ឥឡូវខ្ញុំជំទាវសើចរឿងនេះចេះអាត្មាញាតិញោមសាពិចារណាបន្តិចណាឥឡូវប្រពៃណីយើងពេលជួបគ្នាយើងនិយាយថាម៉េចញោមមកសួរញោមបងញោមបងញោមជំទាវខាងសមាជិករដ្ឋាភិបាលយើងជំរាបសួរបានចឹងញោមណាបន្ទាប់ពេលជំរាបសួរយើងថាសុខសប្បាយជាទេមិនណាញោមចង់និយាយថាវាចង់ដឹងពីសុខទុក្ខគ្នានឹងយ៉ាងម៉េចមិនចឹងញោមសុខភាពនឹងយ៉ាងម៉េចសប្បាយទេកាត់ទុក្ខទេបើអាចជួយបានជួយអង្គជួយអីទៅមិនចឹងបើលំបាកនឹងបើថាសុខអីអូសាថាទុត្រីអរណាស់នឹងសប្បាយចិត្តអានឹងជាសុភៈមង្គលប៉ុន្តែបើយើងយកអបាយមុខនំពីមុខមិនថាសុខសប្បាយជាទេបើជាថាពិសាប៊ីយាហើយនោះតើពិសាប៊ីយាហើយនោះនោះជាអបាយមុខឬក៏វាជាមង្គលញោមអបាយមុខឬមង្គលញោមឆ្លើយលើដៃមើលខ្ញុំសើចអបាយមុខចំដាក់ពីមុខបាត់ហើយនោះមិនចឹងវាគួរតែតាពោថាសុខសប្បាយជាទេនៅមុខឬជំរាបសួរទៅញោមមានភាសាហ្នឹងជំរាបសួរនៅមុខមិនចឹងញោមប៉ុន្តែដល់ពេលឆាតទៅរកគ្នាអោះមើលភាសាប៊ីយាហើយនោះហើយបន្តថាភាសាប៊ីយាវាដូចឆ្ងាញ់ពេកអូប្រុសពេកផឹកប៊ីយាហើយនោះអីបើទៅផឹកប៊ីយាហើយនៅអីអស់ទៀតអញ្ចឹងអញ្ចឹងចំណុចនេះអាត្មានិយាយច្រើនហេតុអីព្រោះមិនចង់ឲ្យយុវវ័យរបស់យើងនេះធ្លាក់នៅក្នុងកន្លងធ្លាក់នៅក្នុងជ្រោះជ្រៅនៃអបាយមុខទេយុវជនរបស់យើងនេះត្រូវដឹងថាយុវជនខេមរាក្លាហានអង់អាចមានសមត្ថភាពពីបរមរានកសាងអវ័យវ័យដែលជាភាពមហាសិជានៃស្រុកទេសយើងប៉ុន្តែយើងឥឡូវនេះបែរទៅជាបង្អាប់បង្អោនសមត្ថភាពខ្លួនឯងទៅវិញនោះណាញាតិញោមបើគេមើលមកឃើញចឹងគេសប្បាយចិត្តអាត្មានិយាយមិនចឹងញោមផ្ទះគេចិត្តខាងគេមើលមកមិនទៅគេថាគ្រួសារហ្នឹងយ៉ាប់បោះមិនចឹងឯងនិយាយប៉ុណ្្នឹងទៅយល់កូនហ្នឹងម៉ែអូនល្អទេប៉ុន្តែកូនហ្នឹងប្រមឹកចង់និយាយចឹងអញ្ចឹងទៅវាអាប់អោនទាំងឪពុកម្ដាយខំសឹងអីមួយយប់មួយថ្ងៃមិនបានដេកមិនបានពួនខំលុយទឹកផងខំស្រែកផងខំដោះស្រាយជូនប្រជាពលរដ្ឋផងអាកូននេះមិនបានការកិត្តិចាយហឺហាពង្អួតនៃអណានៃពង្អួតគ្នារឿងបោកស្រាណាស់ណាញាតិញោមយ៉ាងទៅគឺវាបាត់បង់ភាពថ្លៃថ្នូរហើយមិនមែនជាកូនល្អសម្រាប់ស្រុកទេសជាតិសាសន៍យើងទេបើញោមមិនតែកេះញោមឯងដំឡូតបោះអសាធុអាត្មាលើកគោល3ចំណុចដែលយើងអាចស្ដាររឿងសីលធម៌សង្គមនេះហើយអាត្មាគិតថាបើយើងអាចធ្វើបានសីលធម៌សង្គមនឹងគឺល្អប្រពៃព្រះពុទ្ធព្រះអង្គសម្ដែងអំពីត្រៃកោតធម៌ត្រៃញោមអាត្មាសួរអោះពីណាឆ្លើយបានត្រៃបានន័យថាម៉េចត្រៃញាតិញោមនេះធ្វើកឋិននេះគេហៅអីញោមមត្រៃឬក៏អីទៀតមួយលៀនមត្រៃនឹងបានន័យថាក្នុងនឹងមាន3ណាញាតិញោមមានសង្ឃដីមានចៃវរមានស្បងអានឹងគេហៅថាត្រៃតិចអាដឹងទទួលត្រៃចំទទួលស្អីត្រៃតិចទូកត្រៃទៅណាញោមតិចច្រឡំថាទូកត្រៃកត្រៃកាត់កណាត់ហ្នឹងអត់ទេបើទូត្រៃហ្នឹងគឺត្រៃចៃវរលោកហ៎ឥឡូវគេហៅថាបរតនត្រៃតើត្រៃបានន័យថាម៉េចទៅត្រៃហ៎ត្រៃ3ហ្នឹងត្រៃ3ហ៎ត្រៃសោកំពូលត្រៃសោ3ត្រៃ3ចឹងកូតកូតកូតបានន័យថាម៉េចទៅខ្ញុំកូតដល់លេខកូតលេខអីហ្នឹងកូតដាក់ព្រះថាកំពូលត្រៃកូតបានន័យថាធัวដល់កំពូល3យ៉ាងធ្វើឲ្យជាមនុស្សកំពូលបើធ្វើបើជាមនុស្សកំពូលបើជាសង្គមគឺសង្គមរីកចម្រើនខ្លាំងញាតិញោមចង់ដឹងហ៎បងតាមពិតញាតិញោមគ្រប់គ្នាទាំងអស់ធ្វើឲ្យប៉ុន្តែពេលខ្លះអត់ដឹងណាញោមទី1គឺសច្ចៈញាតិញោមទី1សច្ចៈនឹងគឺព្រះពុទ្ធបានសម្ដែងថាជាត្រៃកោធัวធัวដល់កំពូលនឹងដើម្បីឆ្លើយតបទៅនឹងអន្តរភាពនៃសិលធម៌សង្គមដែលកំពុងតែដុនដាបជាពិសេសក្នុងចំណោមយុវវ័យរបស់យើងនេះណាដែលកូនកូននៅក្រោយច្រើនហ៎ដែលកូនកូនទាំងអស់នេះសិតតែគេវៀងវ័យគេចេះដឹងអូមិញតាមពិតផ្លិចឲ្យបច្ច័យបងស្រីនោះអោះនៅនឹកឃើញមកហើយមកផ្លិចឡូវហើយតិចឡើងឡានទៅវិញបាត់ឡូវហើយមកបានមកកំប៉ុងលឹកអានេះកំប៉ុងកំច្រឡំរឿងកំប៉ុងឬដបនេះកំប៉ុងនេះកំប៉ុងលោកឯងអ្នកបងស្រីណាមិញលឿនតិចពោះលឿនតិចដាច់ធួលហើយដល់ណាមិញបងស្រីខំឆ្លើយឡើងយូរទៅខ្ញុំអាចដំមកទៅក៏គាត់ក្រោយវិញទៅពោះហើយស្រោមសបត់អីក្រាស់តិចទៅពោះថ្ងៃនេះនារីសិតរត់សមាគមនារីពោះគេឆ្លើយបានល្អខ្ញុំអាចដំពោះ
មកលឿនតិចកូនមកលឿនតិចណាហ្នឹងហើយហ្នឹងហើយនេះបានទឹកនេះណាគឺទឹកពីតិគុណហាក់សៀងហៃណាហ្នឹងហើយទៅទទួលទានប្រសាយអស់ហើយដបហ្នឹងទុកដាក់ឲ្យបានស្រួលបួលណាកូនហាមបោះទៅកន្លែងណាកន្លែងណីពួកបោះហ្នឹងគឺអាចបែកក្បាលបើដបណាកូនជួនកាលយើងប្រសាឲ្យបោះភូសបោះទៅមានណាដបបែកក្បាលបែកអីចឹងទៅណាកូនទុកឲ្យស្រួលណាកូនប្រសាទៅបើប៉ុន្តែកុំទុកមើលប្រសាអនុតកណោះបានបច្ច័យទៀតបងអូអូណូអរគុណគេណូអូអរគុណនឹងសាធុឆ្លាតកូនឆ្លាតចឹងដល់ណាហើយញោមដល់ត្រៃកោតធោះណាត្រៃកោតធោះចំណុចទី1មានអីគេញោមសច្ចៈសច្ចៈបានន័យថាម៉េចញោមសច្ចៈប្រែមួយម៉ាត់ទេពាក្យខ្មែរប្រែមួយម៉ាត់ទេសច្ចៈហ្នឹងគឺបានន័យថាម៉េចញោមប៉ទៀងត្រង់ពីរម៉ាត់ឥឡូវអាត្មាមានពាក្យខ្មែរមួយម៉ាត់ប៉អីគេពេតពេតពេតញោមសច្ចៈពេតសច្ចៈពេតឥឡូវញោមដឹងទាំង3តែម្ដងទៅត្រៃកោតធួតបានន័យធួតដល់កពូលមាន3ដើម្បីស្ដារនៅអនុភាពសង្គមផ្នែកសិលធម៌ហ្នឹងទី1គឺកបីចម្រើននៅសច្ចៈទី2កបីចម្រើននៅខន្តីទី3ក៏3ចម្រើននៅកតញ្ញូការដឹងគុណ3នេះសច្ចៈខន្តីកតញ្ញូ3នឹងល្អណាស់ពុទ្ធសំដែងពីព្រះប្រាជ្ញាញាណនៃការត្រាស់ដឹងរបស់ព្រះអង្គណាញាតិញោមឥឡូវអាត្មាអញ្ញាតិញោមស្ដាប់ទៅដឹងតែមិនប្រោះធុមិនប្រោះអាត្មាទេប្រោះធុអញ្ចឹងមើលណាញាតិញោមឥឡូវសច្ចៈបានន័យថាពិតពិតវាខុសពីអីញោមពិតវាខុសពីឥឡូវញោមពាក្យពិតផ្ទុយពីអីទៅអាពេតទៅមិនពេតល្អដែរយកពេតផ្ទុយខុសពីខ្លាយខ្លែងខ្លាយណាញោមអញ្ចឹងអាខ្លាយហ្នឹងពេតអត់អត់ទេយើងពេលខ្លះយើងនិយាយពាក្យសច្ចៈសច្ចៈហ្នឹងគឺដូចថាអើពោពាក្យសច្ចៈទៅហាក់បីដូចជាពាក្យពេតអឺរឿងពេតហ្នឹងបានតែតាមអីតាមវាចាមែនតែទៅមិនមែនតែតាមវាចាទេវាចាជារឿងមួយហើយប៉ុន្តែពិតក្រំទីនេះគឺកាយពិតវាចាពិតចិត្តពិតណាស់ញាណមទាំង3បានពិតបានសច្ចៈបើតើពោលពាក្យពិតពោលពាក្យពិតចុះចិត្តរបស់យើងពិតអត់កាយរបស់យើងពិតអត់ប្រយ័ត្នខ្លែងខ្លាយនេះចំណុចនេះយើងរងឯងខ្លាយច្រើនណាស់ញាណមខ្លាយច្រើនណាស់ដែលវាអត់ពេតណាស់ញោមញោមស្ដាប់បានទេពួកដែលកាយរបស់យើងណាវាខ្លះអត់អត់វាអត់ផុសចេញពីបេះដូងណាដូចញោមជួយដល់ប្រជាពលរដ្ឋយើងជួយដល់ខ្លាយឬក៏ជួយដល់ពេតដល់ពេតពេតហើយបានខំលុយទឹកលុយអីទៅនោះមិនចឹងញោមបើថាមិនពេតគ្មានទៅក្តៅចំមេឃភ្លៀងលោះអញតោះទៅកន្លែងវិញចំទឹកលេខចំនួនហីម្បាក់លុយទឹកទេប្រឡាក់អស់ហើយតោះទៅវិញអានឹងឃើញវាអត់ពេតណាបបិទ្ធញោមភុះសង្គរីអីមិនក្ដោយគឺថាត្រូវតែទៅជួបប្រជាពលរដ្ឋយើងជួយនេះថាដំណំហើយជាយើងទាំងអស់គ្នាដែលជាកូនសាសានុសិស្សអីណាកាយមិនវាកាយត្រូវតែខំហើយលុតដំធ្វើមិនឲ្យជាកាយមនុស្សហ่าកុំឲ្យកាយដេរឆានញោមស្ដាប់បានទេកាយដេរឆានកាយវាយគ្នាតើកាយឆ្មាអីខំគ្នាហ្នឹងកាយដេរឆានណាញោមប៉ុន្តែឲ្យកាយពិតកាយមនុស្សពិតនឹងយ៉ាងម៉េចដឹងគុណពុកម្ដាយធ្វើសេចក្តីល្អចាស់មួយចាស់ទុំចាស់ព្រឹទ្ធាចារ្យជំរាបសួរអីអីគ្នាទាំងអស់ហ្នឹងឃើញកាយពិតល្អណាស់ញោមប៉ុន្តែយើងវាអត់ចង់បានពិតសោះណាវាយើងចង់បានតែខ្លាយហើយវាខ្លាយដែលល្អណាស់ញោមតែរបស់ខ្លាយទូរស័ព្ទហ្នឹងទូរស័ព្ទអា original original អាពិតវាល្អណាស់ញោមប៉ុន្តែទូរស័ព្ទខ្លះគេគាត់តែធ្វើគេហៅថាបានអីហ្នឹងវាមិនល្អទេគុណភាពអីហ្នឹងនឹងញាតិញោមយល់បានទេសច្ចៈហ្នឹងហើយមួយទៀតអាត្មាចង់ម្ដែងតែស្រុកយើងណាមែនតេនទៅពីមុនតម្លៃនៃគុណធម៌គេហៅថាភាពស្មោះត្រង់ហ្នឹងគឺសច្ចៈហ្នឹងសម្បូរណាស់ញោមសម័យមុនផ្ទះញាតិញោមដឹងហ្នឹងមិនចឹងលើស្រុកអាត្មាអីអីហ្នឹងផ្ទះមិនទៅចាក់សោទេប៉ុន្តែឡូវមិនញោមទៅអត់ចាក់សោហ្នឹងដោយអាត្មាថាហ្នឹងលួចកលែងប្រសងដោយស្រួលមិនចឹងលួចនៅតាមភូមិបបាបានលួចក្នុងវត្តអីដោយលោកអីបាត់បីជើងទៅញឹកអាត្មានឹងទិញអាស្ពីខឺថ្ងៃមុនចុះទៅកឋិនមិនទាន់ទាំងបានប្រើផងបាត់អាស្ពីខឺនឹងទៅបាត់ហើយញោមចោលនឹងលួចតាំងពីភួយលោកហាលទៅហាលនៅក្រោយយប់ហាលយប់ឡើងយប់ព្រឹកឡើងបាត់ភួយបាត់គេកំសត់ដល់អញ្ចឹងដែរញោមចោលមានសំណោះលោកអីណា
ចង់និយាយថាម៉េចគឺមនុស្សយើងបោកប្រាស់គ្នាណាញោមអត់មានគុណធម៌ដល់គ្នានឹងគ្នាអត់មានភាពស្មោះត្រង់នឹងគ្នានឹងគ្នាណាញោមហើយយើងបាត់បង់នឹងគឺខ្លាំងណាស់ញោមហេតុអីដើម្បីស្ដារនឹងអភិវឌ្ឍស្រុកទេសទៅបានគេហៅថាគេហៅថា social capital social capital នឹងបានន័យថាមូលធនសង្គមមូលធនសង្គមនឹងធ្វើម៉េចឲ្យចង់និយាយថាវាអត់តកតងនឹងទ្រព្យសម្បត្តិទេគឺធ្វើម៉េចកសាងទំនុកចិត្តនេះទំនុកចិត្តនេះខ្លាំងណាស់ណាស់ញោមដូចថ្នាក់ដឹកនាំនេះធ្វើម៉េចរក្សាទំនុកចិត្តពីបរិស័ទពីប្រជារាស្ត្រពីប្រជាជនឲ្យបានហើយប្រជាជនឲ្យមានទំនុកចិត្តមកលើថ្នាក់ដឹកនាំថ្នាក់ដឹកនាំមានទំនុកចិត្តទៅលើប្រជាពលរដ្ឋគឺថាទំនុកចិត្តគ្នាទៅវិញទៅមកអត់ថាអេបន្តិចបោកទៅណែអាខ្លែងថាចិត្តបោកហ្នឹងគឺអត់ទុកចិត្តគ្នាណាស់ញោមអសង្ស័យគ្នានឹងគឺអត់ទុកចិត្តគ្នាគឺអត់ទៀងត្រង់នឹងគ្នាហើយហើយមនុស្សយើងឥឡូវអាត្មាសួរញាតិញោមដៃគូរស់ស៊ីជាមួយយើងអីញាតិញោមចង់បានមនុស្សសច្ចៈឬក៏ចង់បានមនុស្សមិនទៀងត្រង់ញាតិញោមវាត្រូវតែម្នាក់ទៀងត្រង់អីចឹងណាញាតិញោមមិនចឹងអញ្ចឹងបានថាតម្លៃនៃគុណធម៌នឹងគឺប្រសើរមែនទែនបើយើងអាចរក្សាបាននៅតម្លៃនៃភាពទៀងត្រង់នេះណាគឺស្រុកទេសយើងរីកចម្រើនមែនទែនហើយសិលធម៌គឺថាឡើងក្រិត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 ណាសង្គមសិលធម៌យើងប៉ុន្តែយើងខ្វះបន្តិចឥឡូវដើម្បីចម្រើនឲ្យមានគឺត្រូវតែអញ្ចឹងអភិវឌ្ឍពីយើងគ្រប់គ្នាហើយទី2ញោមគឺអីគេមិនទី2ខន្តីខន្តីបានន័យថាម៉េចទៅញោមខន្តីសេចក្តីអត់ធន់ពាក្យថាអត់ធន់ហ្នឹងគឺបានន័យថាអត់មុខនឹងធន់បើយើងមិនអត់ទេធន់មិនបានទេញោមស្រាប់បានទេបងធន់ហ្នឹងបានន័យថាម៉េចបើដែកដែកនោះវាធន់ណាវាធន់ទៅញោមធន់ហ្នឹងក៏បានន័យថាវាអាចទ្រនឹងធាតក្តៅធាតត្រជាក់ធាតអីអីបានអាហ្នឹងអាស្រ័យនៅសេចក្តីអត់បានន័យថាវាអត់ទ្រាំអាដែលទ្រាំបានដោយសារយើងវាអត់អំណត់អត់ណាណាញោមអញ្ចឹងគឺវាអាស្រ័យនឹងការដែលយើងមានខន្តីហ្នឹងហើយហើយខន្តីនេះជាគុណធម៌ដែលធ្វើឲ្យយើងជោគជ័យហើយធ្វើឲ្យសង្គមមានសុខសន្តិភាពយើងនេះឥឡូវនេះខន្តីនឹងខ្លះតែម្ដងញាតិញោមហេតុអីក្មេងៗយុវវ័យខ្លះញាតិញោមមើលមកគ្នាសឹងតែម្បានហើយជាពិសេសការបើកបរទៅទៀតញាតិញោមបើកបរប្រជែងគ្នាទៅវិញទៅមកហេតុអីដោយសារมันមានខន្តីនឹងឯងណាញាតិញោមអាទ្រាំបន្តិចមិនបានភ្លើងមិនទាន់ទាំងផុតផុកវ៉ាវទៅឃើញទេគាត់ថ្នាក់ចរាចរណ៍ណាអីនឹងដោយសារអីខ្វះខន្តីនឹងហើយផ្ទុយមកវិញបើយើងមានខន្តីគ្រប់គ្នាញាតិញោមថាតើសង្គមមានសុខសន្តិភាពអត់ញាតិញោមវាត្រូវតែមានហើយមិនចឹងញាតិញោមវាត្រូវតែស្រេចអវាត្រូវតែរីករាយមានសុភមង្គលហើយប៉ុន្តែយើងមិនចឹងទេញាតិញោមសម្ដីលើសលោះបន្តិចបន្តួចនឹងគឺរមោករមាំងអារឿងតូចសោះបង្កទៅជារឿងធំហេតុអីវាអត់មានអាខន្តីនឹងឯងតែម្ដងមិនចឹងញាតិញោមហើយបើអ្នកថ្នាក់ដឹកនាំអីក៏ដោយដូចញោមអីថ្នាក់ដឹកនាំអីអាត្មាអីដឹកនាំអីការងារតិចតួចអីគឺចាំបាច់ណាស់ខន្តីនោះតែបើមិនទ្រាំទេគឺខូចការធំអញ្ចឹងបានឃើញតម្លៃនៃគុណធម៌នឹងអស់ចាហើយយើងចង់ឲ្យកូនកូនទាំងអស់គ្នានឹងឲ្យវាមានខន្តីអញ្ចឹងដែរទ្រាំកាច់កិច្ចការងារខ្លះយើងសំបីតែត្រឹមតែបើបបប៉ុណ្ណឹងយើងមិនចេះទ្រាំទៅហើយនោះវ៉ាគ្នាចោះវ៉ាគ្នាឡើងព្រួយចូលឡានបាត់ស្លាប់បាត់ទៅណាញោមបាក់ដៃបាក់ជើងអីជេរគ្នាអីចង់ទៅរហូតដល់អ្នកខ្លះទាញកំភ្លើងមកព្រួយបាញ់ទៅលើនោះប៉ុណ្ណឹងក៏មានដែរចំណុចទី3តាក់ទងនឹងកតញ្ញូទី3ស្អីគេញាតិញោមកតញ្ញូកតញ្ញូបានន័យថាម៉េចទៅញាតិញោមការដឹងគុណញាតិញោមតាមពិតណាការដឹងគុណដឹងហើយនឹងគុណដឹងបានន័យថាយល់ហើយគុណបានន័យថាចម្រើនសេចក្តីល្អតើមនុស្សយើងដឹងអាពីសេចក្តីចម្រើនដឹងពីសេចក្តីល្អកម្រិតណាយើងរាល់ថ្ងៃអត់សូវមានសមត្ថភាពនៅក្នុងការយល់អំពីសេចក្តីល្អប្រមាណទេអត់ដឹងអំពីគុណនោះគឺសេចក្តីចម្រើនមិនទេណាស់ញាតិញោមយើងខ្វះកន្លែងហ្នឹងឯណាស់ញាតិញោមបានសង្គមយើងវាអត់សូវពាក្យថាអត់សូវមិនតែអត់សូវរីចម្រើនណាពាក្យថាអត់រីចម្រើនមិនមែនថាមិនរីចម្រើនទេរីចម្រើនដែរប៉ុន្តែយើងចង់ឲ្យរីចម្រើនខ្លាំងជាងហ្នឹងទៀតណាញាតិញោមហើយជាសិស្សសិលធម៌សង្គមតែម្ដងណាចង់និយាយថាបើមនុស្សមានកតញ្ញូតាធម៌នៅក្នុងសដានចិត្តបើថាជាមនុស្សដែលដឹងអ្វីទៅជាកត្តាធ្វើឲ្យចម្រើនអ្វីទៅជាកត្តាធ្វើឲ្យមានការអភិវឌ្ឍនឹងគឺបានន័យថាជាបុគ្គលកតញ្ញូបុគ្គលឯងដឹងឯងដឹងគុណឯងណាញាតិញោមខ្លះនឹងញាតិញោមស្ដាប់ឲ្យបានណាពេលខ្លះញាតិញោមដឹងគុណចង់និយាយថាអូឧទ្ធរញោមអបាខេតលោកមានគុណមកលើអាត្មាអាត្មាក៏បីមានកតញ្ញូដឹងគុណទៅវិញដឹងបានន័យថាដឹងសេចក្តីល្អរបស់ញោមត្រឹមត្រូវហើយ
ប៉ុន្តែចង់និយាយថាបើមនុស្សយើងដឹងអំពីគុណគឺសេចក្តីល្អគ្រប់គ្នានឹងគឺពិតជានឹងធ្វើគុណនឹងហើយមិនចឹងញាតិញោមពិតនឹងធ្វើហេតុដែលនាំឲ្យចម្រើននឹងហើយប៉ុន្តែយើងអត់សូវដឹងគុណណាញាតិញោមញាតិញោមស្ដាប់តើកន្លែងហ្នឹងចង់និយាយថាគុណនឹងគឺអ្វីទៅគុណនឹងគឺសេចក្តីល្អគុណនឹងគឺសេចក្តីចម្រើនអាភិបចម្រើនសេចក្តីល្អនឹងហើយដែលធ្វើឲ្យសង្គមរីកចម្រើនអញ្ចឹងថាតើអ្វីទៅជាសេចក្តីល្អអ្វីទៅជាធ្វើអ្វីទៅដែលជាកត្តាធ្វើឲ្យរីកចម្រើនពេលខ្លះយើងអត់ដឹងទេយើងអត់ដឹងទេត្រឹមតែថាការដែលសិក្សារៀនសូត្រណាអភិវឌ្ឍនៅធនធានរបស់យើងចំណេះចំណាយរបស់យើងនោះវាជាសេចក្តីល្អហើយជាគុណណាមិនអញ្ចឹងយើងនោះជាកត្តាធ្វើឲ្យចម្រើនបើយើងដឹងអញ្ចឹងយើងខំរៀនហើយត្រឹមតែជាគុណល្អជាប្រជាពលរដ្ឋល្អអាហ្នឹងហើយសេចក្តីល្អនោះមិនអញ្ចឹងបើពេលខ្លះយើងអត់ដឹងអាល្អនោះមិនទៅទៀតណាដល់មិនដឹងអាល្អនោះហើយបានខំផឹកស្រាញាតិញោមស្ដាប់បានទេបងដោយសារមិនដឹងអំពីតម្លៃនៃសេចក្តីល្អដឹងនៅគុណធម៌កតញ្ញូនឹងហើយដែលធ្វើឲ្យសង្គមយើងមិនសូវបានរីកចម្រើនញាតិញោមសូមអនុមោទនា3ចំណុចហ្នឹងញាតិញោមស្ដាប់បានទេបងត្រៃកោធម៌នេះបានន័យថាធម៌ដ៏កំពូលមានអីខ្លះសច្ចៈសច្ចៈបានន័យថាម៉េចពិតពិតខុសពីខ្លាយទី3អត់ទី2អីគេខន្តីសេចក្តីអត់ធន់អត់ក្រំទី3គឺកតញ្ញូការដឹងគុណដឹងគុណគ្នាទៅវិញទៅមកដោយយើងមានសាររបស់រាជរដ្ឋាភិបាលអរគុណសន្តិភាពចង់និយាយថាអរគុណនឹងគឺបានន័យថាដឹងគុណណាមនុស្សយើងពេលខ្លះអាចច្រកក្រំម្លប់ឈើនោះប៉ុន្តែអត់ដឹងអាម្លប់ឈើនោះវាតិចមិនទេមិនចឹងញោមកាត់អាលាក់ឈើរៀងចេញចោលដល់ពេលខ្លះដល់ពេលទៅថាអាក្តៅបានដឹងគុណអាដឹងគុណតាមអាដើមឈើនោះដឹងថាវាម្លប់មកតិចប៉ុន្តែដល់ពេលមានមេឃភ្លៀងឬថាមេឃស្ទុំចំបាត់សមោពីដើមឈើនោះបាត់អាម្លប់វាឡោះបាត់ម្លប់វាអញ្ចឹងទៅកាត់មេឃឈើហ្នឹងថាមនុស្សរមៃគុណអញ្ចឹងអាត្មាតែពយល់ថាអគុណបើអរគុណបើសរសេរតែច្រឡំបាត់រោតើជាឯងញោមបើបាត់រោគឺអនៅសល់តែអអញ្ចឹងមិនអានអទេគឺអានអគុណអគុណបានន័យថាមិនមានគុណបើអមិនរោគឺអគុណបានន័យថាដឹងគុណខុសគ្នាណាញោមអញ្ចឹងពាក្យខ្មែរអស្ចារ្យណាតែយើងខុសតិចគឺទៅរឿងផ្សេងទៅទៀតហ่ะហើយអាត្មាចង់ប្រាប់ចម្រើនពុញញោមចេះធัว3ហ្នឹងគឺធ្វើឲ្យជាមនុស្សបើមនុស្សកំពុលមនុស្សបើមានសេចក្តីទៀងត្រង់ពីណាក៏ចូលចិត្តដែរមិនចឹងញោមហើយបើមានសេចក្តីអត់ធន់អត់ធន់នេះមនុស្សខ្លះគឺមានតែពីកំណើតនឹងតែម្ដងណាញោមមនុស្សនឹងចិត្តធន់តែម្ដងអ្នកខ្លះប៉ះញើកប៉ះញើកមិនចឹងញោមប៉ះបានទេរៀនដល់កំពូលណាហើយអីក៏ដោយចំណេះជំនាញអីក៏ដោយប៉ុន្តែនៅតែចិត្តនោះវាស្រាលប៉ុន្តែអ្នកខ្លះមិនតែក្មេងអីចិត្តនឹងចិត្តធន់មកចិត្តធន់មកថាមានខន្តីតាំងពីកំណើតមកអញ្ចឹងណាហើយបូកនឹងកັບចំណេះចេះដឹងទៅទៀតនោះគឺអស្ចារ្យតែម្ដងអញ្ចឹងថ្មចង់សម្ដែងថាចេះមនុស្សដែលមានតែកោធัวជាកំពូលមនុស្សគឺសម្រាប់តែមនុស្សកំពូលទៅកាន់បានញាតិញោមស្ដាប់បានទេមនុស្សកំពូលបានកាន់បានបើមនុស្សកំពិតកាន់បានទេញាតិញោមស្ដាប់បានទេហើយកូនកូននំក្រោយស្ដាប់បានទេតើណាអស់ឲ្យដឹងយុវជនយើងមើលលើកដៃមើលយុវជនយើងយុវវ័យហ៎ដល់ប៉ុណ្ណឹងឯង100អ្នកជាងហ៎នំហ៎អេនៅចានៅទាំងអស់ទៅញោមថ្មគួរបញ្ចប់ធំមកណាចប់ឥឡូវហីបើគួរចប់ឥឡូវឬមិនបើធន់នៅច្រើនទៀតបើតាមពិតញោមឲ្យសម្ដែងមកឡើង3ប្រធានបទនោះប៉ុន្តែឥឡូវខ្លីខ្លីកាត់កាត់ទៅណាបើហ្នឹងឯងដោយសារថ្មក៏ត្រូវប្រញាប់ទៅវិញដែរ3 4ម៉ោងស្រួលបង10យប់អីស្រួលដល់មក10យប់ឥឡូវហ្នឹងចឹងចង់ចម្រើនពរសាជាថ្មីថាចេះត្រៃកោធនេះជាធัวសម្រាប់ធ្វើឲ្យមនុស្សខ្លាយទៅជាកំពូលមនុស្សសង្គមរីកចម្រើនបើមានធัวហ្នឹងអញ្ចឹងអ្នកដែលកាន់ធัวហ្នឹងបានទៅកំពូលមនុស្សបើមនុស្សកំពិតចឹងញោមចូលមនុស្សកំពិតទេចឹងនិយាយថាវាអត់គ្រប់លក្ខណៈណាញោមដូចថាចានដែកអីវាកំពិតអីអញ្ចឹងទៅវាអត់ពេញតួជាចានដែកអញ្ចឹងបើមនុស្សខ្វះគុណធម៌ហ្នឹងគឺវាអត់គ្រប់ទៅជាកំពូលមនុស្សទេល្អណាស់ញោមធម៌ហ្នឹងធ្វើឲ្យសង្គមរីកចម្រើនអនុមោទនាឥឡូវបន្តតិចពាក្យថាតម្លៃស្ត្រីញាតិញោមតាមពិតមនុស្សយើងថ្លៃថ្នូរខ្ពង់ខ្ពស់គឺមានធាតុស្ត្រីដែលជួយជ្រោមជ្រែងដោយពាក្យខ្មែរថាសំណាបយងដី
ស្រីយោងបរោះពាក្យដែលនៃចំស្ត្រីគឺអ្នកនាំមកនៅសិរីអ្នកនាំមកនៅសិរីឈ្មោះថាស្ត្រីមួយទៀតក្រុមភាសាបាលីលោកថាអ្នកដែលមានបុណ្យធ្វើទុកហើយឈ្មោះថាស្រីឬស្ត្រីចឹងល្អណាញាតិញោមពាក្យម៉ែមានន័យសំខាន់ខ្លាំងណាស់ប្រជុំគុនក្រាស់ក្រៃជាងធរណីពាក្យម៉ែពិរោះគ្របលើប្រតិពីល្អដូចគិរីពេញដោយរុក្ខាព្រៃភ្នំមានសត្វជាគ្រឿងលម្អភរិយាបវរលម្អណាគេភរិយាបវរលម្អផស្សដាផស្សដាណាគេស្វាមីហ្នឹងហើយខ្ញុំប្រុសហ្នឹងហើយណាកំលោកហ្មងនេះលោកអត់ទាន់ទៅណាទេបាទធីបលោកល្អស្រស់ក៏ប្រុសសូរិយាសត្វក្នុងលោកាល្អប្រុសមានអីសត្វក្នុងលោកាល្អប្រុសមានអីកូនណកូននៅមុខសត្វក្នុងលោកាល្អប្រុសមានម៉ែមានម៉ែណាល្អណាស់ម៉ែនឹងពាកម៉ែមួយម៉ាត់នឹងកក់ក្ដៅណាស់ហើយបើសិក្សាពីប្រវត្តិសាស្ត្រយើងវិញណា50ឆ្នាំនៃគ្រិស្តសករាជយើងអាចនិយាយរកថាសតវត្សទី1នៃគ្រិស្តសករាជណាញោមគឺស្ដេចខ្មែរយើងពនាមអីញោមសមាឬក៏លាវយីពូឃើញទេរហូតមកដល់យើងឥឡូវនេះស្អីក៏មេដែរមេមិនចឹងប្រុសក៏មេដែរមេមិនចឹងញោមគេហៅកូនចៅយើងហៅបានណាហៅមេមិនចឹងមេមេម៉ោយមេម៉ោយបើបើខែតទៅហៅតែមេហៅមេអញ្ចឹងមិនចឹងញោមមេហ្នឹងគឺសំដៅដល់តាមពិតស្ត្រីទេមិនចឹងយើងហៅម៉ាតោថាឥឡូវថាម៉េចមេបើថាសัตว์ឯងមេគោមេអីចឹងឃើញទេប៉ុន្តែមេមនុស្សនេះគឺមិនមែនធម្មតាទេគឺមេហ្មងមេគឺមេប្រោះគឺអស្ចារ្យគឺធំមានតម្លៃមិនចឹងញោមនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងមានស្ត្រីមួយរូបដែលលេចធ្លោបំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រយើងដឹងថាតើជាណាទេឥឡូវថ្មគិតថាសម័យអង្គរយើងថាតើជាណានោះញាតិញោមច្បាស់អស់នេះគឺពនាងឥន្ទ្រទេវីញាតិញោមអស្ចារ្យញាតិញោមសិក្សាពីវត្តតស្ត្រីនឹងក្លាហានស្ត្រីនឹងគឺថាធ្វើឲ្យស្វាមីនឹងគឺថាមានដោយគុណធម៌ណាញាតិញោមហើយគឺថាជាអ្នកជ្រោមជ្រែងពុទ្ធសាសនាជាអ្នកកត់គូដល់សុខទុក្ខប្រជារាស្ត្រអីអីទាំងអស់នោះហើយជាអ្នកខ្លាំងខ្លាអសរសាសមានសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាខ្លាំងណាស់នាងឥន្ទ្រទេវីនេះហើយជាសាស្ត្រាចារ្យបង្រៀនសំស្ក្រឹតអីទៅទៀតញាតិញោមមិនធម្មតាទេហើយយើងមានវីរនារីប៉ុណ្ណឹងហើយអញ្ចឹងញាតិញោមស្ដាប់តាមហ្នឹងឃើញតម្លៃស្ត្រីខ្លាំងណាស់ញាតិញោមដែលយើងក៏បីតែឲ្យតម្លៃហើយនឹងធ្វើយ៉ាងម៉េចញាតិញោមអភិវឌ្ឍនៅហៅថាផ្នែកគំនិតខ្លះដែលវាអវិជ្ជមានណាមកលើស្ត្រីហ្នឹងដោយពាក្យឥឡូវពាក្យមួយម៉ាត់ទេដែលគេនិយាយថាម៉េចស្ត្រីជាមេដាពិភពលោកឃើញញោមស្ត្រីមេដាពិភពលោកហើយញាតិញោមប៉ណ្ណឹងចង់បានបណ្ដាទៀតឡូវទេមេដាពិភពលោកប៉ុន្តែមិនមែនមេដាពិភពលោកនៅតាមវត្តទេណាតពិភពលោកទាំងអស់បាត់ចឹងគឺមានស្ត្រីហ្នឹងហើយសូមអនុមោទនាមួយចំណុចទៀតចង់ក្រោយតាក់ទួងនឹងយុវវ័យសូមលើកដៃម្ដងទៀតយុវវ័យទាំងអស់គ្នាយុវវ័យយើងបើឥឡូវលោកកុនសួរថាតើកូនកូនទាំងអស់គ្នាចង់ខ្លាយទៅជាសសរទ្រូងនៃប្រទេសជាតិរបស់យើងដែរទេចង់ដែរទេបើចង់ធ្វើអីបើចង់ធ្វើអីខំរៀនមួយម៉ាត់ទេប៉ុន្តែលោកគ្រូឲ្យ4ចំណុចកូនទាំងអស់គ្នាថតកាប់ទុកហើយឡើងមកឆ្លើយបានរង្វាន់ពីញោមអៃដំមាញ់លញោមជំទាវដល់ខ្ញុំអៃដំដល់អត់ថាទៅពីណាក្លាហានចំណុចទី1ក្នុងនាមអាត្មាដាក់ចំណុចនេះជាអ្វីដែលអាត្មាខំគិតហើយរៀបតាមលំដាប់មកទៀតហៅថាជាធនធានពេជ្រកូនកូនអស់គ្នាធនធានពេជ្រធនធានពេជ្រនោះបានន័យថាធនធានអត់ខ្លាំងខ្លាយពេជ្រមិញយើងយើងខាងដើមវាអត់អាយណាញោមវាអរិជណលហ្មងគេទូរស័ព្ទនឹងក៏ល្អហ្មងអារអីអីនឹងគឺវាពិតចឹងមកតែម្ដងណាបើថាមនុស្សពិតហ្មងអត់មានមនុស្សរូបរាងជាមនុស្សហើយជាដេលឆានអីទេអត់ទេអញ្ចឹងមាន4ចំណុចហើយគួរតែចេះដឹងដល់អ្នកដែរទី1ក្នុងនាមជាយុវវ័យត្រូវអភិវឌ្ឍសមត្ថភាព
កូនអស់គ្នាសមត្ថភាពថាតើធ្វើយ៉ាងម៉េចឲ្យមានសមត្ថភាពដោយកូនថាមិញទាំងអស់គ្នាហ្នឹងគឺថាអឺបោះអស់ហើយបោះទេសនាឡើងអស់បានក្រោអស់អស់ថ្មញញុំទេសឡើងអស់ថ្មបោះអស្ចារ្យទី1ស្អីគេមិញកូនកូនអស់គ្នាក្រោយទី1ត្រូវអភិវឌ្ឍសមត្ថភាពថាតើធ្វើម៉េចឲ្យមានសមត្ថភាពបោះធ្វើម៉េចសំខាន់ណាស់សមត្ថភាពនេះសមត្ថភាពថ្មនិយាយពីតកតសមត្ថភាពផ្លូវកាយកាយសម្បទា9ប៉ុន្តែអ្វីដែលសំខាន់សំបីតែសមត្ថភាពផ្លូវកាយមកទោថាពីកលពីការអីខ្លះក៏ដោយប៉ុន្តែបើសមត្ថភាពចំណេះដឹងរបស់យើងខ្លាំងក្លាប្រពន្ធណាប្រពន្ធនៃញាតិមគេអត់គិតរឿងពីកលពីការស្មាតោអ្នកខ្លះទៀតតាញ់ប៉ុន្តែអ្នកធំហ្នឹងញាតិមមិនចឹងឬក៏ថាអ្នកមាននៃអីទៅណាអ្នកខ្លះពីការទេប៉ុន្តែសមត្ថភាពលេចធ្លោលើពិភពលោកដោយញាតិមធ្លាប់ឃើញឈ្មោះអីទេដែលមកធ្វើបတ်បង្ហាញឲ្យស្រុកជើងនេះពីការអីផងឃើញទេយើងសមត្ថភាពយើងធ្វើម៉េចរៀនហើយរៀនតាមពុទ្ធសាសនាម៉េចសុចេពូលីហ្នឹងបងប្អូនអស់គ្នាសុចេពូលីហើយក្បួនណាមាននៅក្នុងសភុសរសេរដែលលោកគ្រូសរសេរឲ្យហើយបើមើលទៅក្នុងសភុសរសេរមានភុសរសេរមានណាសុចេពូលីហ្នឹងអញ្ចឹងគឺអភិវឌ្ឍទៅតាមរយៈការស្ដាប់តាមរយៈការគិតតាមរយៈការចម្រើនណាំទី1សមត្ថភាពទី2ក៏ហៅថាគុណភាពបើកូនមានចំណេះហើយត្រូវប្រើប្រកបទៅដោយគុណភាពណាញ៉ឹងគុណភាពនេះសំខាន់ណាពេលខ្លះយើងចេះឥឡូវថាចេះធ្វើអីឥឡូវចេះធ្វើឧទាហរណ៍មួយទៅនេះឥឡូវឧទាហរណ៍ថាចេះចំអិនម្ហូបហ៎ញាតិញោមឃើញហាងខ្លះចំអិនឆ្ងាញ់ឆ្ងាញ់ហ៎ញោមញោមចូលចិត្តទៅហាងហ្នឹងអញ្ចឹងហាងខ្លះដាក់ទៅវាសាទៅប្រៃទៅចង់និយាយថាម៉េចចំអិនម្ហូបដូចគ្នាប៉ុន្តែវាខ្វះអគុណភាពហ្នឹងហ៎ញោមយ៉ាងណាមិញចំណេះរបស់យើងដូចគ្នាដែរកូនកូនពេលខ្លះកូនកូនរៀនច្បល់ច្បល់ទេអង់គ្លេសអូខេអង់គ្លេសអូអង់គ្លេសគេទៅក៏ករណី banking banking គេទៅ accounting accounting គេទៅ management management គេទៅតមកតមករួរអា unique អត់ឃើញអា special របស់ខ្លួនឯងអត់ឃើញអញ្ចឹងចង់ឲ្យកូនកូនច្បាស់លាស់ក្នុងចិត្តថាមានចំណេះដឹងហើយទី2គឺមានគុណភាពប្រើប្រាស់ឲ្យមានប្រយោជន៍ហើយទី3គឺមានគុណធម៌គុណធម៌បានន័យថាម៉េចគឺជាសេចក្តីល្អចេះហើយបើប្រើចំណេះមិនប្រកបដោយគុណធម៌มันประกอบด้วยคุณธรรมលោកប្រៀបបីដូចជាមានថ្នាំអាសេរពឹសក្នុងដៃអាសេរពឹសក្នុងដៃពេកចង់ឲ្យពីណាស្លាប់ក៏បានមិនចឹងញញុំប៉ុន្តែបើមានគុណធម៌អត់ទេអត់ទេអត់ប្រើប្រាស់ថ្នាំហ្នឹងទេបើប្រើប្រាស់ក៏ក្នុងន័យថាដើម្បីជាប្រយោជន៍ដែរទី3គឺគុណធម៌ទី4គឺសុខភាពណាកូនកូនអស់នេះសុខភាពសំខាន់ណាស់មែនទេទៅចំណុចទី1ចំណុចទី2ចំណុចទី3នេះគ្រាន់តែជាផលហេតុដែលនាំឲ្យមានចំណុចទាំង3នោះគឺសុខភាពបើកូនមិនចេះថែសារសុខភាពទេណាកូនរៀនក៏រៀនមិនកើតមានចំណេះហើយក៏មានចំណេះប្រាំបានដែរចេះដល់ប៉ិនក៏ដោយប៉ុន្តែបើសុខភាពវាទន់ខ្សោយទៅហើយមកតោថាកាពះនឹងវាអស់ទៅហើយអាសួតនឹងវាអស់ទៅហើយបេះដូងនឹងសំតិចដោយសារអីផឹកស្រារាល់ថ្ងៃមិនចឹងយល់ឬដល់លេងយប់រាល់ថ្ងៃចេះចំណេះមិនក៏ដោយក៏ប្រើបានប្រយោជន៍ដែរញាតិញោមឃើញទេអញ្ចឹងគឺសំខាន់ណាស់កូនសុខភាពនេះសំខាន់ណាស់បើប្រពុតព្រះអង្គសម្ដែងថាអរោគាបរមាលាភាការមិនមានរោគជាលៀបដល់អដងអដំណាស់ញាតិញោមមនុស្សយើងបើយល់ចំណុចនេះណាគឺអត់សូវអត់សូវឆ្លោះគ្នាឬអត់សូវថាចំណែនគ្នាប្រមាណទេវាមានហើយអសុខភាពដើរបានស្ដាប់បានគិតបានអង្គុយបានឈោងបាននេះវាលៀបណានៃវាខ្លាំងជាជាងអដងមាសប៉ុណ្ណាប៉ុណ្ណៃទៀតអ្នកខ្លះមានដងមាសប៉ុន្តែពងដេកនៅទីពេទ្យកំពុងសម្រាកនៅទីពេទ្យនោះធ្វើអីមិនបានទេយំមហាសេដ្ឋីក៏ដោយប៉ុន្តែកំពុងសម្រាកនៅទីពេទ្យមានឱកាសមកស្ដាប់ធម៌ដូចញាតិយំដែរអត់ទេមិនចឹងអត់ទេប៉ុន្តែញាតិយំសំបីមិនមានអីទ្រព្យធនធានស្រុកស្រំអីយ៉ាងណាក៏ដោយប៉ុន្តែសុខភាពអាចប្រើប្រាស់បានផ្នែកត្រជាក់ចំហដល់កាយចិត្តនេះប្រើប្រាស់ជាប្រយោជន៍ណាហើយកូនកូនទាំងអស់គ្នាណាមានអវយវៈដៃជើងគ្រប់គ្រាន់សិក្សារៀនសូត្រទៅខ្លាយទៅជាយុវជននៃណាជាយុវជនសសរទ្រូងនៃប្រទេសជាតិជាធនធានពិតប្រាកដសម្រាប់ស្រុកទេសយើងហើយយើងនឹងអភិវឌ្ឍស្រុកទេសយើងឲ្យបានរីកចម្រើនខ្លាំងក្លាជាអរិយប្រទេសឲ្យបានប្រសើរមិនឲ្យចាញ់បរទេសដែលនៅក្បែរក្បែរខាងយើងទេបើយុវជនទាំងអស់គ្នាមានឆន្ទៈនិងមនសិការស្រឡាញ់ជាតិស្រឡាញ់សាសនារីកចម្រើនទាំងអស់គ្នាជាជាពំខានសូមអនុមោទនីចប់ហើយខ្ញុំចប់ហើយបងញោមឲ្យ3ប្រធានបទបើមិនចប់វាដូចមិនវាដូចស្ដាយអញ្ចឹងសូមជូនបនណាញាតិញោមពុទ្ធបរិស័ទប្រុសស្រីជាពិសេសញោមលោកអភិបាលណាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដែលស្ដាប់ធัวអូមិនងាយទេថ្នាក់ដឹកនាំមកអង្គុយស្ដាប់ធัวរហូតដល់ចប់
ហើយមិនត្រឹមប៉ុណ្ណឹងទេសន្តានាសាកិច្ឆាទេសនាខេ២ទៀតល្អប្រពៃណាស់ញោមជំទាវហើយញោមសមាជិករដ្ឋសភាហើយដំលោកជំទាវអ្នកមុខអ្នកការមន្ត្រីរាជការកូនកូនហើយម៉ែជីដូនជីស្រាប់ធัวយ៉ាងម៉េចដែរញោមដាប់ធัวដាប់ធัวច្រើនណាស់ញោមម៉ែណាស្រាប់តាំងពីតូចរហូតដល់ចាស់ហើយស្ដាប់រហូតចឹងសូមជូនបន់ណាស់ញាតិញោមបានសុខបានចម្រើនសិរីសួស្តីសុភមង្គលហើយសូមឲ្យគ្រោះចង្រៃធម្មជាតិដែលយាយីស្រុកទេសរបស់យើងឲ្យបានឆាប់រលត់រលាយបាត់ទៅណាញាតិញោមសូមឲ្យរួចផុតពីគ្រោះចង្រៃឧបទ្រពស្មារអាណិតរដ្ឋាភិបាលរាជរដ្ឋាភិបាលហើយនឹងរដ្ឋរបស់យើងតែម្ដងស្រុករបស់យើងតែម្ដងពេលនេះកំពុងតែជួបគ្រោះភ័យកូវីដ-19មិនទាន់ចប់អីណានៃផងឥឡូវគ្រោះទឹកចំនួនទៀតហើយញាតិញោមគ្រោះទឹកចំនួននេះហានចង់និយាយថាបំភ្លេចបំផ្លាញច្រើនមែនទែនញាតិញោមឥឡូវយើងកំពុងតែជួបប្រជាពលរដ្ឋប៉ុន្តែដល់ពេលស្រកទៅទៀតត្រូវគិតរាប់សិបដងរាប់សិបដងថាតើប្រជាពលរដ្ឋយើងមកគ្រួសារបាត់បង់អីខ្លះតោសង់ទាំងអស់ហើយផ្លូវហេដ្ឋារចនាសម្ព័ន្ធមុខរបរស្អីស្អីរបស់គាត់យើងស្ដារឡើងវិញសង្កេតទាំងអស់ហើយរដ្ឋមានបច្ច័យណាច្រើនម្លឹងម្លឹងយានោះបានរឹបតែបន្តិចធម្មជាតិទៅអស់ទៅទៀតឥឡូវយើងមើលអត់មានអាណិតប្រទេសយើងខ្លះទៅអីបងប្អូនយើងណាញាតិញោមឲ្យមានទឹកចិត្តអាណិតចឹងអាណិតចឹងទៅអត់ស្រោះគ្នាប្រមាណទេប៉ុន្តែយើងអត់ស្រោះអាណិតគ្នាណាអត់ទៅយកពីលំបានណាមិនខុសអីញាតិញោមជាវិស្វករធ្វើការងារអីធ្វើអាគារធ្វើអីតើតែញោមធ្វើបានដឹងថាអានតិចតិចនោះវាមានតម្លៃណាញោមសំងសឹងទៅថាមិនឲ្យធ្លាក់អាត្មាអ្នកធ្វើសំងធ្វើអីធ្វើមណ្ឌលអាត្មាធ្វើខ្លួនឯងទៅដល់ពេលនេះបានដឹងថាអាសំងមកតំអាសំងមកបេអូវាថ្លៃថាអាខ្សាច់តិចតិចនោះញោមណាវាមានតម្លៃណាកម្លាំងតែយើងធ្វើនោះវាមានតម្លៃណាប៉ុន្តែបើអ្នកអង្គុយមើលវិញចុះអាគារនឹងធ្វើស្រួលប៉ុណ្្នឹងអត់ទៅយល់អំពីអាការប្រឹងប្រែងណាញាតិញោមអញ្ចឹងសូមឲ្យយើងចេះស្រឡាញ់គ្នារាប់អានគ្នាខ្មែរយើងទាំងអស់គ្នាមានមេត្តាមានករុណាមានមុទិតាទៅស្រុកទេសយើងរីកចម្រើនហើយញាតិញោមអនុមោទនីសូមបញ្ចប់នៅធម្មទេសនាប៉ុណ្ណេះសូមចម្រើនពួរត្រឡប់ទៅបាត់ដបងវិញហើយណាញាតិញោមក៏មានឱកាសថ្ងៃក្រោយមកជួបញោមអីដំទៀតសុខសប្បាយបង